តកំលេចកំមិនពីតាគុណខ្មែរជានជាទាំងអស់គ្នាកៅប្រកួតចាប់ដើមបង្គោលក្រហមវាយ៉ាងបង្គោលខៀវឡុងបេលឿនដើរចូលពីឡុងបេលឿនបលុកឆ្វេងស្រាលស្រាលទាត់តេះជើងក្រោមឆ្វេងស្ដាំអូយអាវុធមកគេច្បាស់ណាស់ទៅអើយបើទាត់ជើងក្រោមមួយសិនរហ័សមែនតើសម្រាប់កីឡាករវាយ៉ាងនេះឆ្វេងស្ដាំបន្តទៀតទាត់ជើងក្រោមដើរចូលពីវាយ៉ាងម៉ាត់ឆ្វេងស្ដាំទាត់ជើងក្រោមជើងមីឡុងមែនលឿនបែលឿនអូអូយ៉ាងម៉េចហើយបន្តបានឬក៏អត់បែលឿនបន្តបានឬក៏អត់ឥឡូវមិនជាបញ្ហាទេបែលឿនស៊ូដល់ដាក់នាទីចុងក្រោយអូយអូយបាកីឡាកររងនេះបាទច្បាស់ជើងច្បាស់ដៃឆ្វេងស្ដាំមកវិញឥឡូវបែលឿនស៊ូទាត់ជើងក្រោមមួយឆ្វេងស្ដាំគាត់ឃើញចំណុចបាទខ្សោយហើយអញ្ចឹងគាត់បាទព្យាយាមហើយសម្រាប់កីឡាករវាយ៉ាងដើរចូលពីបែលឿនបែលឿនបន្តបាទទាញដើរចូលឆ្វេងស្ដាំចូលពូទឹកឆ្វេងស្ដាំពីបែលឿនវិញអូអីណែបាទស៊ូបន្តិចទៀតបន្តិចទៀតតែហ៊ានចូលមុខញឹកបាទចាប់មកបែលឿននេះបាទបែលឿនដើរចូលដើរដើរបាត់រិចស្ដាំមកទាត់ជើងក្រោមចប់សពគ្រប់បាត់ទៅហើយ